ប្រជុំនៃទានជាដករឿងពោះថ្លាន់គុណនៃការស្ដាប់ព្រះអាភិធម្មមានសេចក្តីដំណាលថាក្នុងពុទ្ធកាលព្រះបរមសាស្តាព្រះនាមកស្សបៈមានពោះថ្លាន់មួយបានកាន់យកនៅនិមិត្តក្នុងសំឡេងនៃភិក្ខុទាំងឡាយអ្នករៀននៅអាភិធម្មការស្វាធ្យាយនៅអាយតនៈកថាលុះស្លាប់ទៅបានទៅកើតក្នុងឋានសួគ៌សោយសម្បត្តិទៅដរាបដល់ព្រះសាស្តាជាម្ចាស់នៃយើងបរិនិព្វានពេលព្រះសាស្តាបរិនិព្វានបានទយត់មកកើតក្នុងត្រកូលព្រាហ្មណ៍ទារកនោះមានវ័យធំចម្រើនឡើងកាលណាក៏ចេញទៅបួសក្នុងសំណាក់អាជីវកមាននាមាភិថីយថាជនសោណាជីវកបានជាជីតននៃព្រះនាងធម្មាជាអគ្គមហេសីព្រះបាទពិន្ទុសរៈលំដាប់នោះព្រះទេវីធម្មាកាលត្រើត្រង់នៅអសោកុមារមានចំណងប្លែកកើតឡើងហើយទូលព្រះស្វាមីថាខ្ញុំព្រះអង្គចង់ឈរជ្រែងជាន់ព្រះច័ន្ទដោយជើងម្ខាងព្រះអាទិត្យដោយជើងម្ខាងហើយទំពាស៊ីនៅផ្កាយរបៀបនៃពពកជន់លេនទាំងឡាយនៃព្រៃញាតស្បាតទាំងឡាយណាស់ព្រះរាជាទ្រង់សម្ដាប់ពាក្យនោះហើយបង្គាប់ឲ្យគេធ្វើនំអំបែងធំពីរហើយប្រាប់ថានេះព្រះច័ន្ទនេះព្រះអាទិត្យហើយត្រាស់បង្គាប់ឲ្យធ្វើនំផ្លែអាយមូលជាសន្តានដោយផ្កាយនំក្របល្ងមានអាការដូចជារបៀបនៃពពកនិងបង្អែមមានសន្តានដូចញាតស្បាតទើបឲ្យជំរះព្រះរាជលានហើយក្រាលកន្ទេលផែងដែលដាច់ពីលើឲ្យយកបង្អែមដែលអណ្ដែតឡើងពីប្រហោងនៃកន្ទេលផែងនោះហើយប្រាប់ថានេះចិនលេនទាំងឡាយតាមសេចក្តីប្រាថ្នារបស់ព្រះនាងទេវីព្រះទេវីធម្មាក៏ឈរជ្រែងលើនំអំបែងធំហើយជើងទាំងពីរសងខាងដោយបំណងថាឈរជ្រែងលើព្រះច័ន្ទព្រះអាទិត្យហើយទំពាស៊ីនំផ្លែអាយនំគ្រាប់ល្ងនិងបង្អែមដោយបំណងថាទំពាសោយនៅផ្កាយរបៀបពពកនិងញាតស្បាតតាមព្រះរាជចិន្តាព្រះរាជាចង់ដឹងសេចក្តីសម្រេចនៃបំណងប្លែកក៏សួរអាជីវកឈ្មោះជនសោណៈថ្វាយដំណឹងតែបន្តិចថាមហារាជព្រះទេវីនឹងជាបុត្រដ៏ប្រសើរដ៏បរិបូរណ៍ដោយលក្ខណៈជាអ្នកមានបុណ្យហើយចូលទៅរកព្រះទេវីថ្វាយដំណឹងតាមមតិរបស់ខ្លួនបបិទ្ធព្រះនាងបុត្ររបស់ព្រះនាងនឹងបានជាស្ដេចការឈរជួនព្រះច័ន្ទនិងព្រះអាទិត្យជាបុព្វនិមិត្តនៃស្ដេចទាំងឡាយ101ក្នុងចម្ពោះទ្វីបទាំងអស់ជាអ្នកបម្រើព្រះរាជបុត្រនោះការទំពាស៊ីនៅផ្កាយជាបុព្វនិមិត្តនៃកិរិយាបានសម្លាប់នៅបងប្អូនមានមេដាផ្សេងគ្នាដែលមានមាយាទមិនគប់ចិត្តការទំពាស៊ីនៅពពកជាបុព្វនិមិត្តនៃកិរិយាផ្ដាច់បង់នៅគំនិតយល់ខុសហើយកាន់តាមរបៀបព្រះពុទ្ធសាសនាការទំពាស៊ីនៅជន្លេនជាបុព្វនិមិត្តនៃកិរិយាបាននៅអំណាចផ្សាយនៅក្នុងផែនដីមួយយោជន៍ការទំពាស៊ីនៅញាតស្បាតពោលគឺកិរិយាលើកជើងទៅលើជាបុព្វនិមិត្តនៃកិរិយាបាននៅអំណាចផ្សាយទៅកាន់អាកាសខាងលើមួយយោជន៍កាលបើទំនាយលក្ខណៈរាជបុត្ររួចហើយអាជីវកឈ្មោះសោណៈទៅកាន់នៅក្នុងទីមួយឆ្ងាយអំពីព្រះបរមរាជវាំងនោះមួយយោជន៍ក្នុងកាលជាចំណេមកខាងក្រោយអសោកុមារបានតម្កល់នៅក្នុងរាជសម្បត្តិហើយស្ដាប់នៅប្រវត្តិទាំងអស់ដែលព្រះបវរមេត្តាប្រាប់ក៏មានប្រាថ្នាចង់ធ្វើសក្ការៈបូជាដល់អាជីវកឈ្មោះជនសោណៈនោះហើយត្រាស់បង្គាប់ឲ្យរាជបុត្រទាំងឡាយយកអង្រឹងមាសទៅទទួលជាកិត្តិយសអាជីវកឈ្មោះជនសោណៈមកជាមួយនឹងរាជបុត្រទាំងឡាយនោះបានឃើញទីសម្រាកគង់នៅលើរបស់ព្រះថេរៈឈ្មោះអសគុតៈទើបគិតថា
នេះជាទីសម្រាប់នៃបុព្វជិតទាំងឡាយហើយចុះចាក់ពីអង្រឹងចូលទៅកាន់ទីនោះក៏បានឃើញសត្វទាំងឡាយមានសីហៈនិងខ្លាធំជាដើមដើរជាពួកជាក្រុមមានមេត្តាចិត្តកើតដល់គ្នានឹងគ្នាមិនបៀតបៀនគ្នាដោយអានុភាពនៃមេត្តាធម៌របស់ព្រះថេរៈទើបសួរថានេះជាអ្វីព្រះថេរៈរមិលមើលនៅឧបនិស្ស័យរបស់អាជីវៈនោះគឺឃើញថាកាលពីដើមធ្លាប់បានស្ដាប់អាយតនកថាហើយលោកគិតថាមានតែអាយតនកថានឹងឯងទើបជាឧបនិស្ស័យរបស់អាជីវៈនោះក៏ពោលប្រាប់ថាណែអាវសោនោះជាអាយតនៈគ្រាន់តែបានឮថាអាយតនៈដូច្នេះអាជីវៈនោះក៏មានសេចក្តីអៀនខ្មាស់ខ្លាចបាបកើតឡើងហើយអង្គុយច្រហោងស្រួលបួលព្រះថេរៈក៏បោះសម្ពុតងូតទឹកទៅឲ្យអាជីវៈនោះអាជីវៈនោះបួសទៅក្នុងសំណាក់ព្រះថេរៈបានសម្រេចព្រះអរហន្តទៅសូមអរគុណលោកអ្នកបងប្អូនដែលបានតាមដានស្ដាប់នៅរឿងនិទានជាតិដកពីដើមដល់ចប់សូមអរគុណ